ជំរាបសួរបងប្អូនទាំងគ្នាដែលបានមកកាន់ប៉ុស្តិ៍របស់ខ្ញុំ Cooking with Elissa បាទនេះគឺលើកទី1សូមស្វាគមន៍អ្នក subscriber សូមអរគុណដល់ការក្តីស្រឡាញ់និងគាំទ្រថ្ងៃនេះខ្ញុំនឹងធ្វើជ្រក់ផ្លែ plum នេះគេហៅផ្លែ plum ក្រហមឬមួយ plum cherry ពីព្រោះវាមានរាងដូច cherry ដើមវាស្លឹកក្រហមហើយផ្លែវាផ្លែក្រហមទោះបីផ្លែក្រហមមិនតែផ្លែនេះបើមិនតាន់ទុំល្អទេជូរមែនទែនជូរស្តៀងនឹងផ្លែកតូតអញ្ចឹងខ្ញុំថាប្រហែលចង់ជូរជាងផងប៉ុន្តែផ្លែហ្នឹងបើទុំវិញវាក៏ផ្អែមដែរភាគច្រើនពួកខ្ញុំនៅអាមេរិកនេះយកផ្លែទៅជ្រក់ញ៉ាំជាមួយអំបិលម្ទេសថ្ងៃនេះខ្ញុំនឹងធ្វើជ្រក់របៀបប្រៃផ្អែមជូរហើយនឹងហឹរដែលឆ្ងាញ់បងប្អូននឹងជាប់ចិត្តឥឡូវហ្នឹងយើងនឹងចាប់ផ្ដើមមុនដំបូងបងយើងយកផ្លែទៅលាងទឹកហើយយើងដកតងវាចេញយើងជូតឲ្យស្ងួតទឹកយើងអាចយកกระดาษជូតឬមួយយើងយកវាទៅហាលថ្ងៃឲ្យវាស្រស់ទឹកមុននឹងយើងយកវាទៅជ្រក់បន្ទាប់ពីយើងជូតស្អាតហើយយើងក៏យកកាបិតមួយយើងឆូតវាពីលើ2ដងយើងឆូតវាពេលយើងជ្រក់ទៅឲ្យវាចូលជាតិអំបិលស្ករហើយនឹងម្ទេសហើយវាក៏ធ្វើឲ្យផ្លែហ្នឹងមានរសជាតិឆ្ងាញ់ហើយបើយើងអត់ឆូតវាទេផ្លែហ្នឹងពេលជ្រក់ទៅវានៅជូរខ្លាំងហើយវាអត់មានចូលជាតិអំបិលស្ករឬមួយម្ទេសធ្វើឲ្យជ្រក់យើងហ្នឹងវាអត់សូវឆ្ងាញ់ទេឥឡូវហ្នឹងយើងបន្តវាឆូតវាអញ្ចឹងដល់ផ្លែហ្នឹងឲ្យអស់អានេះរៀងយូរបន្តិចប៉ុន្តែយើងតស៊ូណាបើយើងចង់ឲ្យជ្រក់យើងឆ្ងាញ់អូខេឥឡូវនេះយើងឆូតហើយយើងនឹងប្រឡាក់វានេះខ្ញុំដាក់មុនដំបូងអំបិលយើងប្រើអំបិលច្រើនពីព្រោះយើងត្រូវការប្រៃហើយនឹងជាតិផ្អែមអានេះដាក់ស្ករក៏ច្រើនដែរឲ្យចង់ស្មើគ្នាប៉ុន្តែស្កររៀងច្រើនជាងបន្ទាប់ពីយើងដាក់ស្ករហើយនឹងអំបិលហើយយើងច្របល់វាឲ្យសព្វឲ្យស្ករនិងអំបិលហ្នឹងចូលក្នុងសាច់ផ្លែឈើហ្នឹងបន្ទាប់ពីយើងច្របល់ផ្លែហើយយើងក៏យកដបកែវមួយដែលស្អាតយើងដាក់ចូលក្នុងកែវហ្នឹងហើយយើងអាចធ្វើឲ្យហឹរខ្លះឬមួយអត់ហឹរខ្លះដបមុននេះខ្ញុំធ្វើអត់ហឹរហើយយើងក៏ដាក់វាចូលក្នុងនឹងទៅយើងក៏យកអីមួយគ្រាប់វាយើងទុកចោលម្ល៉េះឥឡូវនេះយើងធ្វើជ្រក់ហឹរម្ដងយើងដាក់ម្ទេសក្រៀមយើងដាក់តាមចំណូលយើងចង់ដាក់ណាយើងចង់អត់ហឹរខ្លះដាក់ខ្លាំងដាក់ខ្លាំងដាក់ច្រើនច្រឡំមាត់យីយ៉ាប់មែនហើយយើងក៏ច្របល់វាឲ្យចូលម្ទេសនឹងឲ្យចូលសព្វជាមួយនឹងផ្លែហ្នឹងហើយយើងយកទៅដាក់ក្នុងកន្លមើលគួរឲ្យចង់ញ៉ាំនៅស្ករអំបិលសាក់មាត់តែមើលអញ្ចឹងជ្រក់នេះយើងមិនបាច់ចាំដាក់ទឹកទេពេលយើងដាក់ក្នុងកន្លទៅដល់យូរទៅវាចេញទឹកខ្លួនឯងដោយសារជាតិអំបិលនឹងធ្វើឲ្យផ្លែនឹងវាចេញទឹកឥឡូវនេះយើងដាក់ចូលក្នុងកែវកន្លហ្នឹងទៅហើយបន្ទាប់មកយើងយកផ្លាស្ទិកមួយយើងគ្របពីលើដបហ្នឹងកុំឲ្យខ្យល់ចូលឲ្យទុកបានយូរហើយភាគច្រើនខ្ញុំដាក់ចូលដបទូចឲ្យវាស្រួលញ៉ាំហើយកុំឲ្យវាលះខូចពីព្រោះបើយើងដាក់ដបធំមួយអញ្ចឹងទៅយើងយកញ៉ាំយើងបើកចោលបើកឡើងវាធ្វើឲ្យខ្យល់ចូលហើយវាក៏ធ្វើឲ្យសូវគេហៅខូចគុណភាពហ្នឹងហើយចំពោះជ្រក់នេះវិញយើងយកទៅញ៉ាំលេងឬមួយយើងយកខ្លែមស្រាយើងភាគច្រើននៅនេះខ្ញុំឃើញពេលញ៉ាំស្រាអីម្ដងគេយកផ្លែហ្នឹងយកទៅខ្លែមហើយជូរឆ្ងាញ់មួយយ៉ាងដែរ ប
ជ្រក់នេះយើងអាចធ្វើភ្លាមញ៉ាំបានភ្លាមប៉ុន្តែបើយើងចង់ឲ្យវារៀងចូលជាតិបើស្ករម្ទេសយើងទុកវាប្រហែលមួយយប់ពីរយប់ទៅបានវាចូលជាតិឆ្ងាញ់ឥឡូវហ្នឹងទឹកស្ករនេះយើងកុំចាក់ចោលអីយើងដាក់ទាំងអស់ឲ្យចូលក្នុងកន្លយើងបន្ទាប់ពីយើងដាក់ចូលកន្លហើយយើងក៏ទុកវានៅខាងក្រៅមួយយប់ទៅហើយពេលវាចេញទឹកមកយើងយកដាក់ចូលទូទឹកកកជ្រក់ចំពោះជ្រក់នេះត្រូវការកន្លែងណាកុំឲ្យក្តៅពេកកុំដាក់ហាលថ្ងៃអីណាយើងទុកកន្លែងណាម្លប់ឬមួយត្រជាក់អញ្ចឹងបានទុកបានយូរឥឡូវនេះខ្ញុំដាក់ផ្លាស្ទិកពីលើហើយខ្ញុំក៏គ្របវាកុំឲ្យខ្យល់ចូលហើយយើងក៏ក្លុកវាទៅឲ្យវារលាយស្ករហ្នឹងឲ្យវាឆាប់ចេញទឹកហើយយើងក៏យកជ្រក់ហ្នឹងដាក់ទូទឹកកកទុកប្រហែលបានទៅជាង1ឆ្នាំដែរបើយើងកំបើកវាឬមួយលូកដៃចូលអញ្ចឹងទៅជ្រក់ហ្នឹងទុកបានយូរឥឡូវហ្នឹងជ្រក់ហ្នឹងហើយនេះនៅក្នុងកូនចានហ្នឹងបាន2យប់វាមានរសជាតិឆ្ងាញ់ជូរអែមហើយនឹងហឹរយើងធ្វើបានទាំងអស់បាន4គីឡូផ្លែទាំងអស់ហ្នឹងទាំង3ផោនមួយខែគីឡូកន្លះ1គីឡូកន្លះហ្នឹងហើយអូខេឥឡូវហ្នឹងខ្ញុំអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូខ្ញុំពីដើមដល់ចប់បើចូលចិត្តវីដេអូនេះសូមចុចមេដៃមួយមកហើយបើបងប្អូនដឹងអ្នកណាចង់ចេះធ្វើជ្រក់នេះសូមជួយ share វីដេអូខ្ញុំឲ្យគាត់បានមើលផងឲ្យចេះធ្វើទាំងអស់គ្នាហើយបើបងប្អូនចង់បានវីដេអូថ្មីចង់ដឹងពេលណាខ្ញុំបង្ហោះវីដេអូថ្មីសូមចុច subscribe ទៅបងប្អូននឹងបានទទួលកណ្ដឹងមួយអូខេឥឡូវនឹងជម្រាបលាចាំជួបគ្នាសប្តាហ៍ក្រោយទៀតបាយបាយ